ប្រាប់ចាប់អាធំចាប់3គីឡូខ្ញុំគូភ្លាមពួកក្បាលភ្លាមមែនមិញខ្ញុំបោះទៅជាប់យ៉ាងណាទូនេះមកអេអូអូពូពូអូពូពូពូអូឡូអូឡូអូ you don't know ចាប់ចាប់ចាប់មិនមានដល់20បងដល់ហើយអូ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 ទីអាមកដល់ពូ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 អាមិនពូចាប់ចាប់ what the fuck oh man មកដងនេះអើអត់ទិញមិនស្ដាយលុយមកមកខាងកញ្ចុំមក50ដុល្លារមែនដល់នេះតែកញ្ចុំពីខាងអេត្រូវកញ្ចុំដាច់ផ្លែទៀតអូយទៅលេងយូរលេងដង2ចុះមកទៀតអេអេមកមកទៀតយីមកទៀតអង្គនេះលោកដាយតមួយទៀតចូល5មួយទៀតអឺវាមុតអាហ្នឹងចាំឲ្យប្រាក់ដឹងអញអើយកញ្ចុំអស់ម៉ានអាមួយ2-3អឺវាថាតែ2-2នេះចាំមើលថ្មិញវានេះបើយើងលេងកទូអស់ណាអូខេគេថ្មិញវាទូខ្លាចទេតើអភិរក្សវាយើងអត់យកវាទេយើងបន្តឲ្យវិញយកអភិរក្សចា Bye bye អរទៅ